بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله الأولين ينجو دال حديث تي بي روي مبهي بموي تو تطيب نكنا جمبوكني بجو أطان جوابتي نكنا حديث عائشة رضي الله عنها قالت قدم ناس من الأعراب على رسول الله صلى الله عليه وسلم فقالوا أتقبلون صبيانكم؟ فقال نعم. قالوا لكن والله ما نقبل. فقال رسول الله صلى الله عليه وسلم أو أملك إن كان الله نزع من قلوبكم الرحمة. رواه البخاري ومسلم. នៅក្នុងហាឌីសនេះបង្ហាញអំពីក្តីស្រឡាញ់អណិតអាសូររបស់នប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំយើងមើលនៅក្នុងហាឌីសនេះហាឌីសអៃសាតារ៉ាឌីអល់ឡោះអានហាគាត់បាននិយាយថាកាឌីម៉ាណាសុនមីនអលអារ៉ាបអាឡារ៉ាស៊ូលីឡាសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់បាននិយាយថាមានអ្នកជនបទមួយក្រុមមកជួបនឹងនប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាអ្នកនៅទីកន្លែងឆ្ងាយអ្នកនៅតំបន់ដាច់ស្រយាលទីជនបទក៏មកជួបនប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំហ្វកលូហើយពួកគេបាននិយាយថាអញ្ចេះបានសួរនប៊ីទេណាហ្វកលូអតកបិលូនស៊ីបយ៉ាណាគុំពួកគេបានសួរនប៊ីសុលឡាឡោះអាឡៃសាំថាអញ្ចេះតើអ្នកថើបកូនចៅរបស់អ្នកឬចឹងនិយាយថានប៊ីឃើញនប៊ីសុលឡាឡោះអាឡៃសាំថើបចៅរបស់គាត់ណាអញ្ចឹងពួកគេមានហាក់ដូចជាចម្លែកនៅក្នុងចិត្តរបស់ពួកគេព្រោះពួកគេអត់ដែលថើបកូនចៅរបស់ពួកគេទេអត់ដែលថើបចៅអត់ដែលថើបកូនតតែសោះដល់ពេលឃើញនប៊ីថើបអញ្ចឹងក៏សួរនប៊ីភ្លាមណាសួរថាតើលោកថើបកូនចៅរបស់លោកឬហ្វកលណាមនប៊ីមានប្រសាសន៍ថាបាទហ្វកលូឡាគិនវ៉ាឡាហ៊ីម៉ានូកបិលពួកគេបានឆ្លើយតបនឹងនប៊ីថាអញ្ចេះឡាគិនប៉ុន្តែចំពោះពួកយើងនេះវ៉ាឡាហ៊ីម៉ានូកាប៊ីលសូមស្បត់នឹងអល់ឡោះថាពួកយើងមិនថើបទេចង់និយាយថាពួកគាត់ទាំងអស់គ្នាដែលជាអ្នកជនបទនោះណាពួកគាត់មានចរិតរឹងរូសពួកគាត់មានកហៅថារឹងនៅក្នុងចិត្តរបស់គាត់មិនមានចិត្តមិនទន់ភ្លន់ទេចិត្តមិនមានរំលឹកទៅចំពោះអល់ឡោះស៊ុបហានវតាច្រើននោះទេធ្វើឲ្យចិត្តរបស់គាត់រឹងម៉ក់រឹងប៉ឹងហើយដល់ពេលអញ្ចឹងបើទោះបីជាកូនរបស់ពួកគាត់ក៏ដោយក៏ពួកគាត់មិនដែលថើបនោះដែរفقال رسول الله صلى الله عليه وسلم كنا نوح نبي صلى الله عليه وسلم من برسحة هنجه أو أملك إن كان الله نزع من قلوبكم الرحمة من أتحا كنيوم من آج جوي بوء نعبان لاي برسن با الله تعالى دو كدهي ميتا جن بي جد ربا بوء نعنو برسن با الله تعالى دو خود جو كدهي ميتا جن بي جد ربا بوء نعن من آي بوء نعن من جد أنت أسوكي من آي بوء نعن أنت دو نعن دو تيتا تصح نن كو នប៊ីសុលឡាឡោះអាឡៃហ្វសាឡាំកន្លែងនេះណាមិនអាចជួយបានទេអវអមលិកអ៊ីនកានឡោះណាហ្សាមីនគូលូប៊ីគុមអរ៉ហ្មាអញ្ចឹងក្តីអាណិតដល់អ្នកដទៃនេះវាជាអ្នកម៉ាត់មួយធំរបស់អល់ឡោះស៊ុបហានាវតាឡាចំពោះខ្ញុំរបស់ទ្រង់នោះហើយនៅពេលណាដែលយើងមានចិត្តអាណិតគេយើងស្រឡាញ់គេយើងអាណិតអសូរគេនឹងមានន័យថាយើងអ៊ីម៉ានទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡានោះហើយនៅក្នុងហាឌីសមួយនប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំកត់យំកត់ហោទៅភ្នែកដោយសារតែកូនរបស់កត់អ៊ីប្រាហ៊ីមទទួលមរណភាពដល់ពេលនោះក៏មានសាហាបម្នាក់សួរនប៊ីសុលឡាឡោះសាំថាយារ៉ាស៊ូលឡោះតើនេះជាអ្វីចង់និយាយថាមូលហេតុអ្វីបាននប៊ីកត់យំយ៉ាងដូច្នេះនប៊ីក៏ថាអញ្ចេះអ៊ីនណាលអៃណាតាដម៉ាវ៉ាលកុលបយះហ្សុនវ៉ាឡាណកូលអ៊ីឡាម៉ាយារដារ៉ាប៊ូណាវ៉ាអ៊ីនណាប៊ីហ្វីរ៉ាគីកាយាអ៊ីប្រាហ៊ីមឡាម៉ាហ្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 
ទឹកនេះមានថាគាត់យំគាត់ស្ដាយស្រណោះកូនរបស់គាត់អ៊ីប្រាហ៊ីមវិញលកលបលហ៊ុនយ៉ាហ៊ុនហើយចិត្តគឺមានការទុកព្រួយជាខ្លាំងគាត់សោកស្ដាយគាត់អាណិតកូនរបស់គាត់អ៊ីប្រាហ៊ីមទើបតែមានអាយុប្រហែលជាមួយខួបជាងប៉ុណ្ណោះទៅទួលមរណភាពណាគាត់អាណិតកូនរបស់គាត់មែនទេសល្លឡោះអាឡៃហ៊ីវ៉ាសឡាំវ៉ាឡាណកូលអ៊ីឡាម៉ាយរដារ៉ាប៊ូណាហើយយើងមិននិយាយលើកលែងតែអ្វីដែលម្ចាស់របស់យើងពេញចិត្តតែប៉ុណ្ណោះម្ចាស់របស់យើងចូលចិត្តម្ចាស់របស់យើងរេដតែប៉ុណ្្នឹងឯងណាគាត់មិនមែនទួញសោករហូតដល់ត្រហូយំរៀបរាប់កូនចេះមួយអត់ទេសល្លឡោះអាឡៃហ៊ីវ៉ាសឡាំ
وإن بفراقك يا إبراهيم لمحزونون ហើយជាការប៉ុណ្ណោះដោយសារតែការបៃចេញពីអ្នកឲ្យអ៊ីប្រាហ៊ីមពួកយើងគឺជាអ្នកមានទុកព្រួយជាខ្លាំងចឹងចង់យល់ថានប៊ីសឡាមគាត់អាណិតកូនរបស់គាត់គាត់ស្រឡាញ់កូនរបស់គាត់ណាអ៊ីប្រាហ៊ីមនឹងគាត់ហូរទៅភ្នែកគាត់យំសល្លឡោះអាឡៃហ៊ីវ៉ាសឡាមចឹងបង្ហាញថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមនេះគឺគាត់មានចិត្តរបស់គាត់គឺអាណិតអាសូរអាណិតអាសូរមែនទែនចំពោះកូនចៅរបស់គាត់ចំពោះក្រុមគ្រួសាររ
សោះដោយសារតែពួកគាត់ជាអ្នកចិញ្ចឹមពពែចិញ្ចឹមអ៊ុនតាដល់ពេលណាដែលពួកគាត់ចិញ្ចឹមអ៊ុនតានោះធ្វើឲ្យចិត្តរបស់ពួកគាត់តវិអាចជាធម្មតាអ្នកដែលចិញ្ចឹមសត្វអ៊ុនតាធ្វើឲ្យចិត្តរបស់គាត់រឹងរូសរឹងប៉ឹងណារឹងរូសមែនតើតែអ្នកដែលចិញ្ចឹមសត្វជាមឬក៏សត្វពពែវិញណាធ្វើឲ្យចិត្តរបស់គាត់ទន់ភ្លន់ចិត្តរបស់គាត់សប្បាយអត់ធ្មត់អីចឹងទៅចឹងនៅក្នុងហាឌីសនេះបង្ហាញថាម៉េចបង្ហាញថារ៉ាហ្មាត់ឬក៏ក្តីមេត្តាករុណានោះនៅពេលណាដែលមាននៅក្នុងចិត្តរបស់យើងហើយណាបង្ហាញថាយើងគឺជាមនុស្សល្អមនុស្សដែលចេះអាណិតអាសូរអ្នកដទៃជាអ្នកស្រឡាញ់ជាអ្នកដែលស្រឡាញ់អ្នកដទៃប្រសិនណាបើអល់អត់ឡាមិនឲ្យយើងមានចិត្តអាណិតអ្នកដទៃទេនឹងគឺយើងធ្វើបាបអ្នកដទៃយើងបំពានទៅលើគេហើយយើងមិនអាណិតអាសូរគេពេលគេជួបគ្រោះថ្នាក់យើងមិនអាណិតគេពេលគេជួបបលាយើងអត់មានចិត្តមួយថាថាអាចគ្នាទៅវិញទៅមកឯអត់ទេណាដោយសារតែចិត្តរបស់រឿងរឹងរូសមែនទេអញ្ចឹងយើងសូមឌូអើពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាឲ្យចិត្តរបស់យើងទន់ភ្លន់ដាក់គ្នាចេះស្រឡាញ់គ្នាចេះមានក្តីមេត្តាដាក់គ្នាចេះអាណិតគ្នាអាប៊ូបកររ៉ាឌីអល់ឡោះអានុចិត្តរបស់គាត់ទន់មែនទេណាបើទោះបីជាគាត់ធ្វើសម្បាសយ៉ាងជាអ៊ីម៉ាំក៏ដោយគាត់យំខុសុទៅចំពោះអល់ឡោះស៊ុបហានាតាឡាខ្លាចទៅចំពោះម្ចាស់ស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងយើងសូមឌូអើពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាឲ្យចិត្តរបស់យើងទន់ណាដើម្បីយើងអណិតអាសូរអ្នកដទៃឲ្យយើងស្រឡាញ់អ្នកដទៃប្រែពេលណាដែលចិត្តរបស់យើងរឹងរូសវិញគឺយើងមិនមានចិត្តអណិតអាសូរអ្នកដទៃទេយើងចង់តែធ្វើបាបគេយើងចង់តែឈ្នះនេះទៅចំពោះអ្នកដទៃយើងចង់តែបំពេញទៅលើគេតែប៉ុណ្ណោះដោយសារតែយើងមិនមានចិត្តអណិតអ្នកដទៃតទៅសោះ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته